លោកគ្រូឆ្លៀតពេលអាននិងបកប្រែអត្ថបទខ្លីជាភាសាអង់គ្លេសមួយអត្ថបទដែលពាក់ព័ន្ធជាមួយនឹងការសិក្សាផ្នែកហិរញ្ញវត្ថុ Financial Education ចំណងជើងគេបានសរសេរថា 4 key lessons from Rich Dad Poor Dad មេរៀនគន្លឹះចំនួន4ពី Rich Dad Poor Dad ឪពុកអ្នកមានឪពុកអ្នកក្រអ្នកនិពន្ធនៃសៀវភៅនេះគឺលោក Robert Kiyosaki មេរៀនទី1គេបានសរសេរដូចខាងក្រោម We all need financial education យើងទាំងអស់គ្នាត្រូវការចំណេះដឹងផ្នែកហិរញ្ញវត្ថុ Most students leave school with zero financial skill និស្សិតភាគច្រើនបានចាក់ចេញពីសាកលវិទ្យាល័យមានន័យថាគាត់បាន graduate ពីសាកលវិទ្យាល័យដោយមិនមានជំនាញផ្នែកហិរញ្ញវត្ថុឥឡូវឧទាហរណ៍ថាយើងជានិស្សិតផ្នែកច្បាប់អញ្ចឹងទៅចុះយើងរៀនបានតិចតួចណាស់ពាក់ព័ន្ធជាមួយនឹង financial education ព្រោះជាទូទៅយើង focus ទៅលើ civil law criminal law history of political sort political science international relation public international law private international law ចឹងពាក់ព័ន្ធទៅនឹង financial education នេះយើងរៀនបានតិចតួច They learn how to make some money ពួកគេរៀនអំពីរបៀបនៃការរកលុយ but have no idea how to make more money from their money or how to spend their money ប៉ុន្តែពួកគេមិនមានគំនិតនៅថាតើដើម្បីបង្កើតលុយចេញពីលុយរបស់ពួកគេដោយរបៀបណាហើយរបៀបនៅក្នុងការចំណាយលុយដោយរបៀបណាទេអញ្ចឹងរកលុយបានហើយធ្វើម៉េចបង្កើតលុយដែលកើតចេញពីការសន្សំនឹងបានដោយរបៀបណាហើយរបៀបនៅក្នុងការចំណាយលុយនឹងដោយរបៀបណាហ្នឹងគឺជាជំនាញមួយដែលមានសារៈសំខាន់ណាស់ពាក់ព័ន្ធជាមួយនឹងផ្នែក accounting បាទ You need financial education to take charge of your money អ្នកត្រូវការចំណេះដឹងផ្នែកហិរញ្ញវត្ថុដើម្បីគ្រប់គ្រងលុយរបស់អ្នកអញ្ចឹងមេរៀនទី1គឺមានន័យថាគាត់ផ្ដោតសំខាន់ទៅលើមេរៀនផ្នែកហិរញ្ញវត្ថុដែលតាមរយៈហ្នឹងគាត់ចង់ពន្យល់អំពីយុទ្ធសាស្ត្រនៅក្នុងការរកលុយវិធីសាស្ត្រនៅក្នុងការរកលុយការពិចារណាអំពីគម្រោងក្នុងការវិនិយោគការវិភាគអំពីហានិភ័យហើយនឹងការគ្រប់គ្រងលុយ cash flow balance sheet ការធ្វើតារាងតុល្យការមួយរវាងចំណូលនិងចំណាយលក្ខណៈអញ្ចឹង financial education មានសារៈសំខាន់ដែលជាមេរៀនទី1ដែលគាត់បានផ្ដោតការចាប់អារម្មណ៍និងចង់ឲ្យយើងចេះមេរៀនទី2 The difference between the rich and the poor ភាពខុសគ្នារវាងអ្នកមាននិងអ្នកក្រ The rich គាត់ set priority ចំពោះអ្នកមានគាត់ set priority first ទី1គឺ needs តម្រូវការទី2 second priority គឺ investment ចំណែក at third priority is wants ការចង់បានអញ្ចឹងអ្នកមាន mindset របស់គាត់គឺគេត្រូវការអ្វីមួយបន្ទាប់មកគេធ្វើការវិនិយោគមកគេត្រូវការលុយពេលគេបានលុយហើយគេវិនិយោគសិនគេយកផលចំណេញពីការវិនិយោគឬការរកស៊ីនោះដើម្បីគេយកទៅចំណាយដើម្បីទទួលបាននៅការចង់បានរបស់គេអញ្ចឹងមានន័យថាគេយកលុយដែលគេទទួលបានពីការចំណេញដើម្បីយកទៅប្រើប្រាស់ដែលវាខុសអំពីករណី the poor បាទ the poor គឺគាត់ mindset របស់គាត់ទី1គឺ want ជា first priority របស់គាត់គឺគាត់ចង់បាន second priority របស់គាត់គឺ need តម្រូវការនិង third priority របស់គាត់គឺ investment អញ្ចឹងផ្នត់គំនិតរបស់អ្នកក្រនៅទីនេះគឺមានន័យថាគាត់ត្រូវការគាត់ចង់បានគាត់ចាយវាយរួចរាល់ហើយបានគាត់យកលុយទៅនៅសេសសល់នឹងមកវិនិយោគចំណុចនេះវាខុសអំពីអ្នកមានគឺគេយកលុយដែលគេបានចំណេញយកមកប្រើប្រាស់យកមកចាយវាយអញ្ចឹងប្រសិនណាបើគេមិនតន់ចំណេញទេគឺគេសន្សំដើម្បីយកលុយទាំងអស់ហ្នឹងយកធ្វើការវិនិយោគជាមុនសិនអញ្ចឹងអ្នកមានគេ set priority របស់គេគឺ prioritize ទៅលើ investment ហើយបានគេដកខ្ទង់ចំណាយដែលកើតចេញពីការចំណេញពីការវិនិយោគយកទៅប្រើប្រាស់ចំណែកឯ the poor វិញគឺចាយអស់ហើយបានយកលុយហ្នឹងទៅរកស៊ីបាទអញ្ចឹងគាត់បានសរសេរថា This is the only one reason why the rich have their money work for them and why both poor and middle class people work for their money នេះគឺជាមូលហេតុទី1ហើយដែលអ្នកមានពួកគេប្រើលុយដើម្បីឲ្យលុយនោះធ្វើការឲ្យពួកគេមានន័យថាអ្នកមានប្រើលុយឲ្យលុយធ្វើការសម្រាប់អ្នកមានដដែល
ហើយអ្នកក្រនិងអ្នកដែលមានជីវភាពធន់កណ្ដាលគឺធ្វើការដើម្បីលុយមានន័យថាប្រឹងប្រែងរាល់ថ្ងៃហ្នឹងគឺដើម្បីលុយអញ្ចឹងនេះគឺជាភាពខុសគ្នារវាង the rich and the poor លោកគ្រូសរុបកន្លែងហ្នឹងខ្លីជូនបន្តិចមានន័យថាអ្នកមានគឺគេសន្សំសពគ្រប់បែបយ៉ាងហើយគេ invest ផលដែលកើតចេញពីការចំណេញនោះគឺគេយកទៅប្រើប្រាស់អញ្ចឹងមានន័យថាទោះបីជាគេប្រើប្រាស់ច្រើនបន្តិចក៏វាមិនមានហានិភ័យអ្វីដែរពីព្រោះគេយកលុយដែលកើតចេញពីការចំណេញទៅប្រើប្រាស់ទេចំណែកឯ the poor វិញគឺគាត់ចង់បានគាត់ទិញសពគ្រប់បែបយ៉ាងហើយគាត់យកលុយដែលនៅសេសសល់ហ្នឹងទៅធ្វើការវិនិយោគអញ្ចឹងមានន័យថាគាត់ prioritize លើការវិនិយោគហ្នឹងនៅជា third priority ជាអាទិភាពលំដាប់ទី3របស់គាត់នេះជា mindset ខុសគ្នាហើយអ្នកមានគឺជាទូទៅគេពឹងផ្អែកទៅលើការប្រើលុយហ្នឹងឲ្យរកបាទឲ្យធ្វើការដើម្បីផ្ដល់ផលមកពួកគេវិញចំណែកឯអ្នក the poor and the middle class គឺធ្វើការដើម្បីលុយអ្នកមានគេមាន passive income ច្រើនមេរៀនទី3 change yourself សូមផ្លាស់ប្ដូរខ្លួនរបស់អ្នក accept you are the problem instead of blaming your family for not being rich ឲ្យអ្នកទទួលស្គាល់ថាអ្នកឯងគឺជាប្រភពនៃបញ្ហាជំនួសឲ្យការស្ដីបន្ទោសគ្រួសាររបស់អ្នកថាមិនក៏គ្រួសារនឹងមិនព្រមជាគ្រួសារអ្នកមាន when you realize you are the problem your environment will change នៅពេលដែលអ្នកទទួលស្គាល់ថាអ្នកឯងគឺជាប្រភពនៃបញ្ហាហើយបរិយាកាសនៅជុំវិញខ្លួនរបស់អ្នកនឹងផ្លាស់ប្ដូរ You can change yourself by following this simple step by step framework មានវិធីមួយចំនួនដែលគាត់បានណែនាំឲ្យយើងធ្វើការផ្លាស់ប្ដូរទី1 read every day get into action quit a bad habit level up your skill get out of your comfort zone stay focused with to-do list learn from people who inspire you ទី1អានជាប្រចាំទី2ត្រូវធ្វើសកម្មភាពកុំបានតែមានកម្រងនៅក្នុងกระดาษក្តីសុបិនហើយមិនព្រមធ្វើសកម្មភាពចាក់ចេញឲ្យលឿនពីទម្លាប់អាក្រក់ពង្រឹងជំនាញរបស់យើងចាក់ចេញពីតំបន់ផាសុខភាពរស់នៅរបៀបសុខស្រួលពេកមិនធ្វើការងារពឹងផ្អែកតែទៅលើអ្នកដទៃហើយឲ្យយើងផ្ដោតទៅលើតារាង to do list ថ្ងៃណាយើងត្រូវធ្វើអីហើយនឹងរៀនពីបុគ្គលទាំងឡាយណាដែលគេជំរុញលើកទឹកចិត្តយើងមេរៀនទី4ជាចំណុចចុងក្រោយដែលគាត់បានបង្រៀន use accounting to keep your money ប្រើប្រាស់ជំនាញគណនេយ្យដើម្បីថែរក្សាលុយរបស់អ្នកយោងតាមវចនានុក្រម Cambridge ពាក្យថា accounting នេះគឺមានន័យថា skill or ability of keeping record the moneyលោកគ្រូសូមអានជូនម្ដងទៀត accounting means skill or activities a person or organization earn or spend មានន័យថាគឺជាជំនាញឬក៏ជាសកម្មភាពដែលបុគ្គលម្នាក់ជារូបវន្តបុគ្គលក្តីឬជានីតិបុគ្គលក្តីគាត់មានសិល្បៈមានវិធីសាស្ត្រនៅក្នុងការគ្រប់គ្រងចំណូលនិងចំណាយរបស់គាត់ហ្នឹងគឺពាក់ព័ន្ធទៅនឹងពាក្យថា accounting គាត់ធ្វើរបាយការណ៍ហិរញ្ញវត្ថុប្រចាំថ្ងៃគាត់កត់ត្រាចំណូលចំណាយគាត់ធ្វើ balance sheet ចំណាយច្រើនពេកជាងចំណូលទេចំណូលតិចជាងចំណាយគួរបង្កើនវិធីសាស្ត្រថ្មីដើម្បីឲ្យចំណូលចូលបន្ថែមទៀតគាត់ប្រើ financial statement analysis គាត់ប្រើប្រាស់ balance sheet គាត់សិក្សាអំពី cash flow statement ទាំងអស់នេះគឺសុទ្ធតែជាជំនាញ accounting អញ្ចឹងគាត់ណែនាំឲ្យយើងរៀនជំនាញហ្នឹងគឺជំនាញនៅក្នុងការគ្រប់គ្រងចំណូលចំណាយនេះឯងដែលយើងរកបាន Accounting is the most important subject if you want to be rich គាត់បានបញ្ជាក់ជូនថា accounting នេះគណនេយ្យគឺជាមុខវិជ្ជាមួយសំខាន់ណាស់បើសិនណាបើយើងចង់មានបាន asset ពាក្យថាទ្រព្យសកម្ម put money in your pocket យកលុយចូលក្នុងកប៉ៅរបស់យើង liability បំណុល take money out of your pocket នៅពេលដែលយើងយកលុយរបស់យើងចេញពីកប៉ៅគាត់ចាត់ទុកថាវាគឺជាទ្រព្យអកម្មឬបំណុលហើយ rich people are those that acquire asset អ្នកមានគឺជាមនុស្សទាំងឡាយណាដែលមានទ្រព្យសកម្ម while poor people are those who acquire liabilities ក្នុងខណៈដែលអ្នកក្រគឺជាបុគ្គលទាំងឡាយណាដែលមានបំណុលឬទ្រព្យអកម្មច្រើនអញ្ចឹងសរុបមកវិញគាត់បានផ្ដល់ឲ្យយើងនៅមេរៀនចំនួន4នេះពាក់ព័ន្ធជាមួយនឹង financial education អញ្ចឹងលោកគ្រូមានប៉ុណ្ណឹងចុះដើម្បីចែករំលែកជូនទៅដល់និស្សិតទាំងអស់គ្នាអរគុណ